សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលបានអញ្ជើញទៅដល់ទីក្រុងហាណូយប្រកបដោយសុវត្ថិភាពនិងបានចាប់ផ្តើមដំណើរទស្សនកិច្ចផ្លូវការនៅប្រទេសវៀតណាមនៅព្រឹកថ្ងៃទី4ខែតុលាឆ្នាំ2019យន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាជើងហោះហើរលេខ001បានធ្វើការចុះចតនៅឯអាកាសយានដ្ឋានអន្តរជាតិណុយ3រដ្ឋធានីហាណូយប្រកបដោយសុវត្ថិភាពនៅម៉ោង 8:40 នាទីព្រឹកក្រោមវត្តមាននៃការទទួលបដិសន្ធារកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលរាក់ទាក់ពីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់រដ្ឋាភិបាលវៀតណាមជាច្រើនរូបការបំពេញទស្សនកិច្ចផ្លូវការនេះធ្វើឡើងតបតាមការអញ្ជើញរបស់លោកង្វៀនស៊ុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាមយោងតាមការជួលដំណឹងរបស់ក្រសួងការបរទេសបានឲ្យដឹងថាក្នុងដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី4ដល់ថ្ងៃទី5ខែតុលាសម្តេចតេជោហ៊ុនសែននឹងអញ្ជើញចូលជួបសម្ដែងការគួរសមដាច់ដោយឡែកពីគ្នាជាមួយលោកង្វៀនហ្វូចុងអគ្គលេខាធិការបកនិងជាប្រធានរដ្ឋវៀតណាមនិងលោកស្រីង្វៀនធីគឹមងីនប្រធានរដ្ឋសភាវៀតណាមសម្តេចតេជោនាយករដ្ឋមន្ត្រីនឹងជួបពិភាក្សាទ្វេភាគីជាមួយសមាភិកវៀតណាមលោកង្វៀនស៊ុនហ្វុកក្នុងជំនួបនោះនាយករដ្ឋមន្ត្រីកម្ពុជាវៀតណាមនឹងពិភាក្សាលើបញ្ហានានាពាក់ព័ន្ធកិច្ចសហប្រតិបត្តិការទ្វេភាគីតំបន់និងអន្តរជាតិដែលមានផលប្រយោជន៍ទៅវិញទៅមកនឹងការបារម្ភរួមគ្នាក្រោយកិច្ចប្រជុំនាយករដ្ឋមន្ត្រីទាំងពីរនឹងអញ្ជើញជាអធិបតីក្នុងពិធីចុះហត្ថលេខាលើឯកសារមួយចំនួនស្ដីពីការជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីនាយករដ្ឋមន្ត្រីទាំងពីរនឹងចូលរួមថ្លែងសន្ទរកថាបើកសន្និសីទស្ដីពីការជំរុញវិនិយោគនិងពាណិជ្ជកម្មកម្ពុជាវៀតណាមនៅរសៀលថ្ងៃទី4ខែតុលានៅថ្ងៃទី5ខែតុលាដែលជាថ្ងៃទី2នៃដំណើរទស្សនកិច្ចនាយករដ្ឋមន្ត្រីទាំងពីរនឹងចូលរួមជាអធិបតីក្នុងសន្និសីទបូកសរុបការងារខណ្ឌសេម៉ានិងបោះបង្គោលព្រំដែនដែលរំពឹងថានឹងបញ្ចប់ដោយការចុះហត្ថលេខាលើឯកសារច្បាប់ចំនួន2ដើម្បីទទួលស្គាល់លទ្ធផលការងារខណ្ឌសេម៉ាព្រំដែន 84% ដែលសម្រេចបានក្នុងអំឡុងពេលស្នាក់នៅទីក្រុងហាណូយសម្តេចតេជោនាយករដ្ឋមន្ត្រីនឹងអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធនៅវិមានអនុសាវរីយ៍បព្វបរោះនិងយុទ្ធជនពលីនឹងនៅវិមានតម្កល់សពលោកហូជីមិញអញ្ជើញអមដំណើរសម្តេចតេជោនាយករដ្ឋមន្ត្រីបំពេញទស្សនកិច្ចនៅប្រទេសវៀតណាមក្នុងឱកាសនេះរួមមានសម្តេចពិជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការពារជាតិឧបនាយករដ្ឋមន្ត្រីប្រាក់សខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកវ៉ាកំហុងទេសរដ្ឋមន្ត្រីនិងជាប្រធានអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនលោកប៉ាន់សសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលនិងលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរព្រមទាំងអិសរជនជាន់ខ្ពស់នៃរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំធុរកិច្ចនៃសភាពាណិជ្ជកម្មកម្ពុជាផងដែរសូមរំលឹកថាកម្ពុជាវៀតណាមបានភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នានៅថ្ងៃទី24ខែមិថុនាឆ្នាំ1967ហើយត្រូវបានកាត់ផ្ដាច់នៅខែមិនិលឆ្នាំ1970ប្រទេសទាំងពីរបានភ្ជាប់ទំនាក់ទំនងឡើងវិញនៅខែមករាឆ្នាំ1979វៀតណាមនិងកម្ពុជាគឺជាប្រទេសដែលមានភូមិផងរបងជាមួយគ្នាមានព្រំប្រទល់រួមគ្នាប្រវែងប្រមាណ1270គីឡូម៉ែត្រឆ្នាំ2018កន្លងទៅនេះជាខួបលើកទី51នៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរក្នុងខួប51ឆ្នាំនៃទំនាក់ទំនងនេះមេដឹកនាំជាន់ខ្ពស់នៃប្រទេសទាំងពីរបានផ្លាស់ប្ដូរទំនាក់ទំនងនិងទស្សនកិច្ចគ្នាទៅវិញទៅមកជាញឹកញាប់ដែលបានបង្ហាញពីចំណងសាមគ្គីភាពមិត្តភាពដោយឆ្លងលើគោលការណ៍ជឿទុកចិត្តគ្នានិងគោរពគ្នាមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនិងបានគាំទ្រគ្នាទៅវិញទៅមកលើផ្នែកសេដ្ឋកិច្ចសង្គមនយោបាយនិងការទូតក្នុងទំនាក់ទំនងពាណិជ្ជកម្មវិញប្រទេសទាំងពីរមានពាណិជ្ជកម្មសរុបក្នុងឆ្នាំ2017សម្រេចបានចំនួនប្រមាណ 2.13 លានដុល្លារអាមេរិកកើនឡើងប្រមាណ 30% ធៀបនឹងឆ្នាំ2016តែការនាំចេញរបស់កម្ពុជាទៅប្រទេសវៀតណាមមានទំហំតូចនៅឡើយជាក់ស្ដែងការនាំចេញរបស់កម្ពុជាទៅប្រទេសវៀតណាមក្នុងឆ្នាំ2017មានចំនួន342លានដុល្លារអាមេរិកធៀបនឹងការនាំចូលរបស់កម្ពុជាពីប្រទេសវៀត
្នាមក្នុងឆ្នាំ2017មានប្រមាណ 1.8000 លានដុល្លារអាមេរិកនៅឆ្នាំ2018ទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរកើនឡើងដល់ 4.7000 លានដុល្លារអាមេរិកកម្ពុជានិងវៀតណាមគ្រោងជំរុញទំហំពាណិជ្ជកម្មឲ្យបាន 15,000 លានដុល្លារអាមេរិកក្នុងក្របខ័ណ្ឌនៃការវិនិយោគផ្ទាល់ពីវៀតណាមរហូតដល់ខែវិច្ឆិកាឆ្នាំ2018ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានចុះបញ្ជីគម្រោងវិនិយោគរបស់ក្រុមហ៊ុនវៀតណាមចំនួន75គម្រោងលើទុនវិនិយោគសរុបចំនួនប្រមាណ 2.4 លានដុល្លារអាមេរិកដែលផ្ដោតសំខាន់លើវិស័យកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធ